សាលាក្រុងស្ទឹងត្រែងចាប់ចុះអនុវត្តរៀបចំសណ្ដាប់ធ្នាប់តាមទីសាធារណៈនិងជុំវិញផ្សារសាមគ្គីខេត្តស្ទឹងត្រែងអញ្ញាធិការខេត្តក្រុងបានចាប់ឲ្យលោកប្រធានមន្ទីរព័ត៌មានខេត្តស្ទឹងត្រែងបើកការជួបប្រជុំរវាងអ្នកសារព័ត៌មានក្នុងខេត្តដែលមានប្រមាណជាង20អង្គភាពដើម្បីជួយសហការគ្នាឲ្យជួយធ្វើការផ្សព្វផ្សាយឲ្យបានដឹងឮដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាអាជីវករលក់ដូរនៅផ្សារសាមគ្គីក្នុងខេត្តស្ទឹងត្រែងនៅគណៈពេលដែលខាងអាជ្ញាធរក្រុងបានចុះធ្វើការអនុវត្តច្បាប់ដល់ក្តៅកកុកក្នុងការរៀបចំសណ្ដាប់ធ្នាប់បរិវេណទីសាធារណៈនិងនៅជុំវិញផ្សារសាមគ្គីក្រុងស្ទឹងត្រែងចាប់ពីថ្ងៃទី14ខែសីហាឆ្នាំ2018នេះតទៅឥឡូវយើងឃើញថាទទួលបានជោគជ័យបណ្ដាបណ្ដាហើយក្រោយពីមានការចង្អុលបង្ហាញពីនាយករដ្ឋបាលសាលាខេត្តត្រូវធ្វើយ៉ាងណាឲ្យសាលាក្រុងអនុវត្តធ្វើការងារតាមច្បាប់ឲ្យបាន 100% ជៀសវាងនៅការកកស្ទះនិងភាពរញ៉េរញ៉ៃបណ្ដាលឲ្យបាត់បង់សណ្ដាប់ធ្នាប់ទីសាធារណៈនៅក្នុងក្រុងនិងខេត្តស្ទឹងត្រែងរបស់យើងបន្តទៀតយោងតាមលោកអុកធាវីប្រធានមន្ទីរព័ត៌មានខេត្តស្ទឹងត្រែងបាននិយាយថាក្នុងការអញ្ជើញអ្នកសារព័ត៌មានយើងដែលមាននៅក្នុងខេត្តមានចំនួនប្រមាណជាង20អង្គភាពផ្សេងៗគ្នានេះដើម្បីចូលរួមធ្វើព័ត៌មានជួយសហការជាមួយអាជ្ញាធរនៅពេលមានការចុះរៀបចំសណ្ដាប់ធ្នាប់នៅជុំវិញផ្សារនៅលើផ្លូវចាក់បេតុងដែលបច្ចុប្បន្ននេះអាជីវករកំពុងតែយកផ្លូវធ្វើជាផ្សារដាក់លក់ដូរយ៉ាងអនាធិបតេយ្យធ្វើឲ្យមានការកកស្ទះពិសេសពិបាកក្នុងការធ្វើដំណើរជិះម៉ូតូឬរថយន្តគ្រប់ប្រភេទនិងគ្មានសណ្ដាប់ធ្នាប់ថែមទៀតលោកបានបន្តទៀតថាការកកស្ទះផ្លូវនេះគឺភាគច្រើនសុទ្ធតែបណ្ដាលមកពីក្រុមអាជីវករលក់ដូរក្នុងផ្សារដែលមានចំនួនជាង1000តូបមិននាំគ្នាលក់នៅក្នុងផ្សារនោះទេបែរជានាំគ្នាចេញមកដាក់លក់ខាងក្រៅផ្សារនៅលើផ្លូវបេតុងនេះទៅវិញចំណែកតូបដែលមានម្ចាស់ហើយមិនព្រមទៅលក់នោះទេទុកចោលមានជាង700តូបដូច្នេះហើយទើបខាងនាយករដ្ឋបាលសាលាខេត្តបានឲ្យសាលាក្រុងចាប់អនុវត្តច្បាប់ធ្វើការសហការគ្នាជាមួយនឹងមន្ទីរព័ត៌មានខេត្តនិងអ្នកសារព័ត៌មានក្នុងខេត្តដែលមានប្រមាណជា20អង្គភាពនេះដើម្បីចូលរួមសបផ្សាយទៅការរៀបចំសណ្ដាប់ធ្នាប់ផ្សារនិងអ្វីៗដែលខេត្តយើងបានធ្វើក្នុងនោះផងដែរក្រុមអ្នកសារព័ត៌មានយើងក៏បានលើកឡើងនិងផ្ដល់ទៅមតិយោបល់នៅចំណុចខ្វះខាតដែលខាងមន្ទីរអង្គភាពជុំវិញខេត្តមួយចំនួនមានការខ្វះខាតចន្លោះប្រហោងដែលកន្លែងខ្លះមានការមិនចង់សហការជាមួយនិងអ្នកសារព័ត៌មានយើងនៅពេលជួបបទល្មើសជាក់ស្ដែងនឹងមិនចង់ផ្ដល់នៅបទសម្ភាសឲ្យបានក្បោះក្បាយអស់ចម្ងល់អំពីអ្វីដែលអ្នកសារព័ត៌មានយើងចង់ដឹងដើម្បីចែកជូនដល់សាធារណជនឲ្យបានច្បាស់និងពិតប្រាកដនោះឡើយដោយអង្គភាពមន្ទីរពាក់ព័ន្ធមួយចំនួនខ្លះបាននិយាយស្ដីនៅភាសាអសិលធម៌គ្មានការចេះដឹងនិយាយបកស្រាយជាមួយអ្នកសារព័ត៌មានយើងគំរោះគំរើយហើយខ្លះទៀតមិនចង់លើកទូរស័ព្ទផ្ដល់ព័ត៌មានខ្លះទៀតឆ្លើយថាជាប់រវល់ទើបរាល់ការចេញផ្សាយខ្លះធ្វើឲ្យប៉ះពាល់ដល់ស្ថាប័នអង្គភាពខ្លះដែរអសកម្មក្នុងការការពារជួយធ្វើការស្ថាបនានិងជួយធ្វើការអភិវឌ្ឍនៅក្នុងខេត្តនិងមួយចំនួនខ្លះទៀតគិតតែផលប្រយោជន៍ផ្ទាល់ខ្លួនតែប៉ុណ្ណោះដើម្បីគាំនាំនៅពាក្យនេះជូនដល់លោកអភិបាលខេត្តជាពិសេសនោះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីដោះខាត់និងវះកាត់នៅទៅដល់មន្ត្រីអសកម្មមួយចំនួននោះមិនយល់ដល់តួនាទីរបស់ខ្លួនដែលអ្នកសារព័ត៌មានយើងជាកញ្ចក់ឆ្លុះបញ្ចាំងជួយដល់សង្គមនឹងជាភ្នែកជាច្រមុះជូនដល់ប្រជាប្រមុខរាជរដ្ឋាភិបាលរបស់យើងទាំងអស់គ្នាជ
chung vinh khnông ca riệp chom sẵn đạp thân ni đá lục bích ra mí ni dụ ở rốt ba xa la krong sân trang ban prap ở đăng thá khnông ca riệp chom sẵn đạp thân hợp lang vinh ở miền ca bảo chúng pi cả nạ bình chia ca ai cập hiệp khách miền ai dạ đóng đuông bứ ạ bị ba rong khách chia bảo thiến cục krong phân này sẵn đạp thân hợp à nà máy nâng phát đi thàn hai khnông ca cho anh đi vọt ní cứ chấp đam pi nở xíu ngày ti đập bốn khai giấy hát cho nam pi pon đập làm bài này đòi thưa ban chụp chơi chia bản đa hai không nút miền ca sa hạ ca pi cầm láng rồi bao sao mặt cái cây chấm rót rồi bóc crong phòng đài lục bán bản to tiệt thá lục nâng bản to ca an ở vật chụp bắp này ao một bán mười rồi phía rồi to tam bọt bản chia rồi bao cả nặng bản chia ca ai cập hiệp khác đòi lục nâng bản to ca riệp chấm từ lơ xuân chữ bá ti xa thì là nát nâng tam mục tem và chia bồ ruột nơi phát đơn vên chung vinh xá nông krong sân trai dương đàn mũ nâng chia diêm ọp rung bình chú đo bong bồn và chia bồ ruột có đôi chia chi và có lụa đô nông xá áo bộ cốt ban dồn nâng châu ruốm chui xâm át ở nà máy phát đi thán nơi mục tem nâng chung vinh xá mình áo mà chắc tè chùl ôi à chi vừa có xem xem tiết một đạn lụa nơi lơ play xa thì là nạ nâng lụa nơi lơ một tè bằng to tiết nụ tỷ lột bát bằng chạy tiệt thá à chi vừa có đài một bì ti cho nập bọt đòi do bằng lái trái sách một đạn nụ vì mân phần màn tỷ tái phía chán cơ rông à chi vừa có lụa đồ nơi khăn xa xa mà kinh ní tay mà đòn vụ có bát chân một đạn lụa lơ play tơ phơ ở cọ xét bắt bóng sau phần là phiệp cổng hai bắt chạy bọn này trời ơi vụ có hoạt châu từ lụa nơi nông xa thông đôi đàm vĩnh chùm này nè lụa xe xó trời ơi từ lụa nơi xa thông mây cổng sân trải hai xa ô lửa giấy nâng ai có hoạt từ lụa nơi xa thông mây kì lô lệch bì bên ní chỉ bê đai trời ảnh vọt phơ tay tạm chạy bạc mình ác lực lên tiết bàn lời đòi dưỡng nâng trớ chia diếm riêp cho mọi bàn dòng rách tại tạm bọt bệnh chia rồi bọt thân ạc khát vì bố ấy mà nuôi dương mà nè mình nghĩ thuê ca ọp rôm chất rồi bọt kế ai bọt bàn tại tạm dương bàn nghe sửa nụ tỷ tái cơ bị ca riêp trong hơi dương nâng miên đã cầm láng dòng để sọc xá cho chương nơi tỷ nụ mình ai bộ quát chân một lụa xa chứ thamay tiết nụ tỷ.